បាទសួស្តីបងប្អូនអស់មិញទាំងអស់គ្នាស្វាគមន៍មកកាន់ជាមួយនឹងការផ្ដល់តម្រុយឆ្នោតយន្តប្រចាំថ្ងៃនៅថ្ងៃទី25ខែ10 2025ទាំងអស់គ្នាជាមួយខ្ញុំបាទផងដែរបងប្អូនអស់ពុំមិញចង់ស្មានថាពេលយូរបងប្អូនណាលេខយើងពីម្សិលមិញលេខ VIP បាទសេវា120,000នេះគឺចូលបាន2គ្រាប់បាទពេលថ្ងៃយើងចូលបាន78យើងឡើងចូលបាន64បងប្អូនអស់ពុំមិញទាំងអស់គ្នាតែកុំឲ្យខាតពេលយូរចូលដល់ការផ្ទៀងផ្ទាត់កាលពីម្សិលមិញតម្រុយក្នុង YouTube ទាំងអស់គ្នាបងប្អូនតែយើងឲ្យអស់ខ្ទង់0ខ្ទង់7បងប្អូនណាបាទសម្រាប់ពេលម្សិលមិញបងប្អូនអស់មិញបាទតើផ្ទៀងផ្ទាត់ជាមួយមានទាំងអស់គ្នាបងប្អូនបាទបងប្អូនយើងបាទយើងមើលទាំងអស់គ្នាបាទសម្រាប់លេខយើងបងប្អូនយើងឲ្យ05 7គុត47 24 507 7 24ហើយនឹង2 54បងប្អូនណាបាទវាមក3 54បងប្អូនបន្លាយក្បាលចូលហើយយើងឲ្យ47មក74យើងឲ្យ7គុតមក74 78ហើយលេខ VIP យើងចូល47បងប្អូនអំពុំមិញបាទសម្រាប់ម៉ោង4បងប្អូនដែលត្រឡប់ហើយបងប្អូនចាក់លេខធំឡើងមួយលេខក៏ចូលដែរបងប្អូនណាបាទចាក់254 354ក៏ចូលដែរបងប្អូនអំពុំមិញបាទកម្មថ្ងៃទី24និយាយទៅមើលពេលយកបងប្អូនដែលយប់ឡើងចូលអុកតុង0អាន2ប៉ុស្បងប្អូនណាពេលថ្ងៃចូលអុកតុង7 2ប៉ុស្យប់ឡើងចូលអុកតុង0 2ប៉ុស្យប់ឡើងយើងលេខ05មក04បងប្អូនអំពុំមិញបាទវាមក04បងប្អូនអំពុំមិញយើងលេង24មក27អ្វីលេខយើងស៊ីបន្តិចបន្តិចដូចគ្នាបងប្អូនអំពុំមិញបាទយើងឲ្យ2 254វាមក564បងប្អូនមកវាខុសលេខ2លេខ6បងប្អូនអំពុំមិញហើយយកឡើងលេខ VIP យើងគឺយើងចូលបាន04អធិស្ឋានចូលបាន64បងប្អូនអំពុំមិញណាបាទលេខសេវា30រៀលយើងបាទយើងបានចូលយកថ្ងៃបាទកាប់ថ្ងៃទី24បងប្អូនអំពុំមិញអញ្ចឹងណាអញ្ចឹងបងប្អូនដែលចង់បានតម្រុយអីនៅចង់វីដេអូបងប្អូនទៅតាក់ទងតាមលេខទូរស័ព្ទមកបានបាទតោះយើងធ្វើការផ្ដល់តម្រុយឲ្យនៅថ្ងៃទី25ទាំងអស់គ្នាបងប្អូនអំពុំមិញបាទអា2លេខ3លេខអស់ខ្ទង់អីហ្នឹងបងប្អូនណាអញ្ចឹងបងប្អូនដែលស្រឡាញ់ចាំយកទៅចាក់ណាបងប្អូនអត់សារៈលេខ free ខាងមានបងប្អូនស្រឡាញ់តម្រុយមានបងប្អូនអាចយកតម្រុយមានតលេខបានបាទម៉ោង4និងម៉ោង6បាទសម្រាប់អុកខ្ទង់បាទនៅថ្ងៃទី25ហ្នឹងខ្ញុំឲ្យអុកខ្ទង់20បាទមានចំនួន2ខ្ទង់បាទហើយនឹងអុកខ្ទង់9បងប្អូនណាបាទសម្រាប់2ខ្ទង់នេះថ្ងៃទី20នេះគឺល្អថ្ងៃទី25នេះបងប្អូនអមវិញបាទអញ្ចឹងបងប្អូនអាចយកទៅលេងបានហើយសម្រាប់លេខតូចបងប្អូនណាបាទខ្ញុំធ្វើការឲ្យមក28បាទធ្វើការ28 92បងប្អូន28 92 67ហើយនឹង85បងប្អូនណាអញ្ចឹងពុកម៉ែបងប្អូនអាចយកតលេខបានជាមួយតម្រុយបើអត់មានបាទ2លេខ3លេខអីហ្នឹងបងប្អូនអត់ពុំមិញបាទ298សម្រាប់3លេខបងប្អូនអាចយកទៅគុណលេខបាន672ហើយនឹង678បងប្អូនអាចយកតលេខបានសម្រាប់ថ្ងៃទី25ដើម្បីឲ្យមានឲ្យនេះណាបងប្អូនបាទមានទាំង2លេខមានទាំង3លេខមានទាំងលេខអស់ខ្ទង់បងប្អូនស្រឡាញ់អាចយកតលេខបានបងប្អូនអត់ពុំមិញបាទដូចខ្ញុំបញ្ជាក់ចឹងបងប្អូនដែលលេខតិចតិចអីបងប្អូនអាចយកលេខនេះទៅលេខបានណាយើងអាចគ្រប់ម៉ោងតែម្ដងតែចំណែកពុកម៉ែបងប្អូនដែលគាត់ចង់បានលេខតិចគ្រាប់បញ្ជាក់ព័ត៌មានម៉ោងពីខាងមានបងប្អូនអត់ពុំមិញអាចតាក់ទងមក admin បានណាគឺ admin ឲ្យលេខតូច3គ្រាប់3ប៉ុស្តិ៍ BCD សេវា120,000ត្រូវបានយកសេវាអញ្ចឹងបងប្អូនទាំងអស់គ្នាណាដែលមានចំណាប់អារម្មណ៍ដែលចង់បានតម្រុយនៅវេលាថ្ងៃទី25ខែ10 2025លេខបញ្ជាក់ព័ត៌មានមក admin ឲ្យលេខ VIP លេខតូច3គ្រាប់3ប៉ុស្តិ៍ BCD សម្រាប់120,000ហ្នឹងបងប្អូនអាចតាក់ទងតាមរយៈលេខទូរស័ព្ទ071 75 15 756 086ខ្សែគុត04 30គុត071 75 15 756 086ខ្សែគុត04 30គុតអញ្ចឹងពុកម៉ែបងប្អូនយើងអាចធ្វើការតាក់ទងមក admin តាមរយៈលេខទូរស័ព្ទពីប្រព័ន្ធហ្នឹងបានយើងឲ្យលេខតូច3គ្រាប់3ប៉ុស្តិ៍ BCD បាទបញ្ជាក់ប៉ុស្តិ៍បញ្ជាក់ម៉ោងជូនយើងឲ្យតែម៉ោង4និងម៉ោង6ទេអញ្ចឹងសម្រាប់បងប្អូនណាដែលចង់បានអាចធ្វើការ call មកបានយើងឲ្យលេខទៅដល់បងប្អូនអស់មួយមុនណាបងប្អូនយើងចុះបងប្អូនណាចង់បានធ្វើការ call មកបានណាបងប្អូនមកស្អែកគឺយើងមានលេខល្អចែកជូនបងប្អូនយើងទៀតបាទអរគុណច្រើនជូនពរបងប្អូនអស់ពុំមិញហេងហេងសំណាងល្អបងប្អូនណាចង់បានលេខបញ្ជាក់ប៉ុស្តិ៍បញ្ជាក់ម៉ោងធ្វើការ call មកណា។